ជាតិឆ្ងុយឆ្ងាញ់អូបូទឹកដោះគោរសជាតិផ្លែឈើមានរសជាតិដើមទំពាំងបាយជូរនិងស្ទ្រូប៊េរីសម្បូរដោយវីតាមីនធ្វើឲ្យសុខភាពល្អកម្លាំងមាំមួនជាមួយឱកាសពិសេសអ្នកនឹងបានព្រៀមៗពីក្នុងគម្របដល់មួយដល់2000រៀលទីដល់ពីចុះផ្លែ 50% អូបូក្រឡុកកាន់តែឆ្ងាញ់